បាទអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងឲ្យដឹងថាគណៈបក្សសង្គ្រោះជាតិនឹងធ្វើបាតកម្មនៅក្រៅប្រទេសជាលក្ខណៈទ្រង់ទ្រាយធំរួមគ្នានៅមុនថ្ងៃបោះឆ្នោតមួយថ្ងៃនិងនៅចំថ្ងៃបោះឆ្នោតដើម្បីប្រឆាំងទៅនឹងការបោះឆ្នោតនៅកម្ពុជាលោកថាការធ្វើបាតកម្មនេះគឺដើម្បីបង្ហាញឆន្ទៈរបស់ពលរដ្ឋខ្មែរនៅក្រៅស្រុកនិងដើម្បីលើកទឹកចិត្តដល់ពលរដ្ឋក្នុងស្រុកកុំឲ្យមានការភ័យខ្លាចក្នុងយុទ្ធនាការដេកផ្ទះឈ្នះឯងឬមិនរៀមដៃស្អាតថ្ងៃទី28ខែកក្កដាឆ្នាំនេះ28 29នេះគឺបងប្អូនប្រជាប្រដ្ឋខ្មែរយើងនៅទូទាំងបណ្ដាប្រទេសនានាលើពិភពលោកនឹងធ្វើបកកម្មព្រមគ្នាតែមួយដើម្បីប្រឆាំងនឹងការបោះឆ្នោតខ្លាំងៗនឹងយើងតស៊ូមតិយើងសម្ដែងមតិទំយុបទៅធ្វើឲ្យបងប្អូនខ្មែរយើងនៅក្នុងស្រុកបានឮបានឃើញអញ្ចឹងដល់ពេលចូលយើងចូលយុគថ្ងៃ28ក៏ដូចថ្ងៃ29ដូចនេះបាទហើយនឹងតាមបណ្ដាប្រទេសមួយចំនួនទៀតគេនឹងរៀបចំតាមនឹងជាក់ស្ដែងណាការប្រកាសរបស់លោកអេងឆៃអៀងនេះធ្វើឡើងស្របពេលដែលពលរដ្ឋខ្មែរនៅក្រៅស្រុកបាននាំគ្នាចេញតវ៉ាយ៉ាងគគ្រឹកគគ្រេងជាបន្តបន្ទាប់នៅតាមប្រទេសដែលពួកគេរស់នៅរៀងរៀងខ្លួនប្រឆាំងទៅនឹងការបោះឆ្នោតនេះព្រមទាំងទាមទារឲ្យប្រទេសជប៉ុនឈប់គាំទ្រការបោះឆ្នោតអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានប្រដូចអ្នកទាមទារទាំងនោះទៅនឹងសត្វរុយដែលតែងតែរំខាននិងដាច់ឆ្កឹះឆ្កៀលបង្កបញ្ហាលោកថាការទាមទារនោះគឺមិនទទួលបានលទ្ធផលទេប៉ុន្តែសមាជិកអ្នកវិភាគវ័យក្មេងលោកបងដែតយល់ថាការនាំគ្នាទៅបោះឆ្នោតគឺមានន័យស្មើគ្នាទៅនឹងពួកគេនាំគ្នាជួយគាំទ្ររបបលោកហ៊ុនសែនដែលបានសម្លាប់ឆន្ទៈខ្មែរអស់ជាង3លានអ្នកកន្លងមកតាមរយៈការរំលាយគណៈបក្សសង្គ្រោះជាតិគណៈសន្ទុគណៈបកប្រឆាំងនិងពលរដ្ឋខ្មែរនៅក្រៅស្រុកកំពុងតែប្រកាសមិនទទួលស្គាល់ការបោះឆ្នោតនិងស្នើឲ្យប្រទេសជប៉ុនដកខ្លួនចេញពីការគាំទ្រការបោះឆ្នោតនេះឋានៈដឹកនាំក្រាក់ក្រាក់របស់គណៈបកប្រជាជនកម្ពុជាកំពុងសម្រុកធ្វើយុទ្ធនាការអំពាវនាវឲ្យពលរដ្ឋទៅបោះឆ្នោតគណៈបកការបោះឆ្នោតដែលគ្មានគណៈបកសង្គ្រោះជាតិចូលរួមនេះត្រូវបានសហគមន៍អន្តរជាតិពីប្រទេសលោកសេរីប្រមាណមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនេះតើលោកអ្នកនាងទៅចូលរួមការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដានេះដែរឬទេបាទនាងខ្ញុំមានឱកាសចូលរួមបោះឆ្នោតនៅថ្ងៃទី29ខែកក្កដា2018ខាងមុខនេះញៀងខ្ញុំមិនទៅចូលរួមក្នុងការបោះឆ្នោតរបៀបបៃលុកបៃលោជាដាច់ខាតជាងនេះទៅទៀតបើស្វាមីញៀងខ្ញុំគាត់នៅមានជីវិតក៏គាត់មិនពេញចិត្តហើយក៏គាត់មិនទៅចូលរួមបោះឆ្នោតដែរតើហេតុអ្វីបានជាលោកអ្នកមិនទៅបោះឆ្នោតជាងជាប្រជាពលរដ្ឋដែលមានឈាមជ័រជាខ្មែរដែលជាម្ចាស់ប្រទេសនិងក៏ជាម្ចាស់ឆ្នោតយើងមានសិទ្ធិក្នុងការសម្រេចចិត្តចា៎បាទលោកនៅនឹងជាទីមេត្រីពាក់ព័ន្ធទៅនឹងការបោះឆ្នោតដ៏ចម្រុងចម្រាសនេះអគ្គរដ្ឋទូតខ្មែរប្រចាំនៅប្រទេសកូរ៉េខាងត្បូងនឹងរៀបចំសំណុំរឿងចំពោះបាតកោខ្មែរដែលធ្វើបាតកម្មនៅក្នុងប្រទេសកូរ៉េខាងត្បូងដែលរបបលោកហ៊ុនសែនចាត់ទុកថាជាការធ្វើខុសច្បាប់មកកាន់តុលាការកម្ពុជាដើម្បីចាត់វិធានការតាមផ្លូវច្បាប់នៅពេលទឹកដីការឬលិខិតឆ្លងដែនរបស់ពួកគេអសុពលភាពសារព័ត៌មាន Campus បានដកស្រង់សម្ដីលោកឡុងឌីម៉ងអាយកការិយាទូតខ្មែរប្រចាំនៅប្រទេសកូរ៉េខាងត្បូងចុះផ្សាយនៅថ្ងៃទី26ខែមិថុនាថាការធ្វើបាតកម្មរបស់ពលករខ្មែរក្នុងប្រទេសកូរ៉េខាងត្បូងបាននាំឲ្យពលរដ្ឋនៃប្រទេសនេះមិនសប្បាយចិត្តដោយសារតែមានការកកស្ទះចរាចរណ៍បានទៅពេលនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយលោកយឹមស៊ីណនដែលជាសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិនិងជាអ្នកដឹកនាំធ្វើបាតកម្មកាលពីសប្តាហ៍មុននេះបាទជម្រាបសួរលោកយឹមស៊ីណនបាទជម្រាបសួរលោកតាំងសារ៉ាដាបាទលោកយឹមស៊ីណនតើលោកមានប្រតិកម្មយ៉ាងណាដែរចំពោះការគម្រាមប្តឹងពលទៅលើពលករខ្មែរនៅក្នុងប្រទេសកូរ៉េខាងត្បូងទៅតុលាការកម្ពុជាពាក់ព័ន្ធទៅនឹងការធ្វើបាតកម្មដែលបណ្ដាលឲ្យមានការកកស្ទះចរាចរណ៍នៅប្រទេសកូរ៉េហ្នឹងបាទខ្ញុំក្រោយពេលបានមើលសារព័ត៌មានមួយដែលចៅថាស្តង់ដាហើយមានការអស់ដោយខ្លាំងមែនទែនក្រោយពេលដែលអាការីខ្មែរពលដ្ឋានជាតិយើងហើយបានផ្ដល់ព័ត៌មានទៅសារព័ត៌មានមួយដែលសរសេរព័ត៌មានខុសតាំងពីទិន្នន័យនៃចាក់ចូលរួមខុសតាំងពីក្រុមសារជាតិបង្ហាញថាបើជួលអាចារ្យឋានឲ្យផ្ដល់ពលពូតែបង្ហាញដល់ព័ត៌មានតែ3ទៅបង្ហាញព័ត៌មានទៅឲ្យកសាច់កូរ៉េដែលល្បីល្បីម្ដងខ្វាច់ខ្វាច់បាច់ទុកទាញមកលើការដែលព្រៀមដឹងពលករខ្មែរបាត់ហាក់ដូចជារឿងអស់ណោយវាហាក់ដូចជាអ្នកដែលមិនចេះទៅលើប្រព័ន្ធច្បាប់ពាក្យចោតកាន់ថា
បាត់កប់យើងបានបាត់កម្មដើម្បីស្ទះផ្លូវឬក៏បង្កពីជាដល់ចរាចរណ៍នៃប្រទេសព្រៃវាថាដូចជាប្រៀបបានដូចជាមនុស្សដែលមិនបានយល់ដឹងអំពីកែវថាទឹកពេញលិចទឹកក៏ច្បាប់ប្រជាប្រៃមួយនៅក្នុងប្រទេសព្រៃដែលគេគ្រប់ប្រជាប្រៃតែយើងជាអ្នកដឹកនាំបដកម្មយើងបានសុំទឹកបោះទោះហើយការតោតក្រោយពេលដែលយើងបានសុំទឹកទឹកធ្វើបដកម្មមានថាច្បាប់បានការពារយើងបានគិតឃើញថាមន្ត្រីប៉ូលីសចរាចរណ៍បន្តិចនេះផ្នែកស្ពតគ្រូបានចូលស្ពតគូលឲ្យកាតាការទឹកដើរនេះចរាចរណ៍នៃប្រជាជនពេកដូចជាប្រប៉ាត់ក៏ធ្វើដំណើររហូតដល់ការបាត់កម្មចាប់ដល់រថទីមិនចាប់ទួលបានជុកជ័យហាក់មានផលប៉ះពាល់ឬក៏មិនមានផលធ្វើឲ្យមានការរំខានណាមួយដល់ប្រជាជនទេបញ្ហានេះតើលោកនឹងមានវិធានការយ៉ាងណាទៀតចំពោះការគម្រាមរបស់មន្ត្រីការទូតជាន់ខ្ពស់របស់កម្ពុជានៅពេលហ្នឹងបាទយើងមិនមានការភ័យខ្លាចតាមមួយទៅលើពេជ្រគូតាដោយសារតែចរន្តនៃពលកបយើងបានបបាត់កើតឲ្យទូតក៏ដូចជាមន្ត្រីគណៈជំនុំកម្ពុជាបានភ័យរហូតដោយឃើញណាឃើញផ្លែកបាទឃើញមកក្រោយបាត់ផលពលបាត់កម្មចាឃើញនាំគាប្រតិកម្មនាំគាលេង Facebook អីប្រតិកម្មបង្ហោះព័ត៌មានបន្តិចទៅណាដូច្នេះយើងមិនភ័យខ្លាចទៅលើអ្វីជាគ្រាមទេដោយសារតែយើងមិនបានធ្វើអ្វីជាខុសច្បាប់ត្រង់ថាការដែលបាត់ខ្សែយុគទៅបាត់យើងធ្វើបាត់កម្មប៉ុន្តែយើងបាត់ធ្វើបាត់កម្មហើយការបាត់កម្មមានបានបង្កឲ្យមានផលប៉ះពាល់ណាមួយហើយប៉ូលីសកូរ៉េក៏គេមិនបានមកក្រាបបាត់ប្រតិកម្មយើងខុសច្បាប់អានោះមានន័យថាការផ្ដឹងផលណាមួយគាត់ថាការគ្រាមដោយសារតែអីដោយសារតែបាត់ក៏របស់យើងបានបង្ខាញ់គោលការណ៍មួយថានឹងធ្វើបាតកម្មបន្ថែមទៀតបើថាគាត់ក៏ថាបាជប៉ុនក៏អន្តរជាតិក៏លោកហ៊ុនសែននឹងជាដើមនឹងមិនព្រមដកជើងហយដើម្បីមកធ្វើការតចាដើម្បីបើកអន្តរជាតិទូតបាត់ដូច្នេះនេះកត្តាមួយដែលបង្កើតឲ្យគណៈកម្មជាតិទៅជាមន្ត្រីទូតជីវិតឯដំឡងផងភ័យភ័យត្រង់ថាក្រោយពេលភាពអបកាត់របស់ពលករខ្មែរជាពិសេសអ្នកគ្រប់គ្រងប្រសិទ្ធភាពតាមពីមកយ៉ាងក្រោយនេះដោយសារតែមានចិត្តណាត់យោបាយច្រើនយើងមិនបានកំខាំងតពេលខាំងយើងចេញមកទាំងប្រុសពីប្រទេសទីហើយទៅតាមមួយដែលធ្វើឲ្យពួកទៅមិនຕົកខ្លួនលោកយឹមស៊ីណុនតើការគម្រាមនេះវាអាចនឹងនាំឲ្យមានការភ័យខ្លាចដល់ក្រុមបាតកោដែលលោកគ្រូនឹងធ្វើបាតកម្មនៅពេលខាងមុខនឹងមានការថយចុះក្នុងការចូលរួមដែរទេបាទខ្ញុំគិតថាការគម្រាមបែបនេះវាគ្រាន់តែចង់បបាក់តាមស្មារតីទេជាពិសេសមានខ្ញុំដើមជាមួយនឹងក្រុមការងារជាមួយអ្នកដែលកម្មកម្មក្រុមការងារបោះទេវាមិនមានទីគ្រប់គ្រាន់ការដាក់ចិត្តទៅលើអ្នកដែលគាត់តែចូលរួមដើម្បីមកចូលរួមបាតកម្មខែវាមានទេប៉ុន្តែពេលនេះក្រុមការងាររបស់ទីខ្ញុំទីមិនបានចាប់ត្រប់ធ្វើការជាបែបមនុស្សពងក្លៅទេបាទដូច្នេះទេយើងនៅតែបន្តការងាររបស់ត្រង់ថាយើងពលរដ្ឋខ្មែរយើងគ្រប់ស្បកម្មជិបយើងដែលបាត់យើងដើរតាមបទប្បញ្ញត្តិមានបាត់បទបកម្មហើយយើងបានមកនៅប្រទេសកូរ៉េយើងបានសិក្សាបានត្រូវជឿបានគិតជក់ពីរបបនៃចិត្តការតវ៉ាផ្នែកតែយើងធ្វើតាមអ្វីដែលគេធ្លាប់ធ្វើពិសេសបើប្រទេសកូរ៉េគេជឿតែប្រកាសខ្ញុំគិតថាគេមិនដែលនឹងទៅថាដាប់ការជួយរបស់តាបាផ្នែកឬក៏ការចង់បានកាត់ជាជាណាមួយទៅតាផ្នែកដើម្បីឲ្យចាប់ជូនឬក៏ប្តឹងទៅតាមកពុរផ្នែកបាទបាទជាចុងក្រោយតើលោកមានអីបន្ថែមដែរទេជំវិញការធ្វើបាតកម្មនៅពេលក្រោយទោះបីជាមានការគម្រាមយ៉ាងណានោះបាទយើងនៅតែដើរទៅមុខលោកប៉ុន្តែគាត់ថាគាត់ដកជើងប្រាក់ថយក្រោយយើងក៏មិនដកថយក្រោយដែរដោយសារតែប្រទេសជាតិនេះជាប្រទេសជាតិរបស់យើងអស់គ្នាវាមិនមែនជាប្រទេសជាតិរបស់លោកតែមួយទេដូច្នេះក្នុងនាមជាប្រជាប្រដ្ឋខ្មែរដែលយើងតែងតែគ្រប់ទៅតាមរដ្ឋធម្មនុញ្ញដែលត្រូវឲ្យយើងដើរតាមជាតិតែយើងត្រូវតែការពារទៅរដ្ឋធម្មនុញ្ញរបស់យើងយើងត្រូវតែប្រយុទ្ធប្រឆាំងនឹងរបបប្រជាការនឹងការប៉ុនប៉ងនាំកម្ពុជាទៅរកប្រជាការជាតិតោតគណៈបកជាតិជាប្រទេសមានលោកជំទាវមូសុខា
និងថ្នាក់ដឹកនាំមួយចំនួនបានក្រោយពេលបានឮបានឃើញនៅសារព័ត៌មានការចុះគម្រាមបែបនេះលោកបានផ្ដល់ទៅស្ទឹងទៅអង្គការសុខាជាតិប្រចាំប្រទេសកម្ពុជាក៏បានផ្ដល់នៅផុសតាងមួយមួយចំនួនទៅបណ្ដាការិយាល័យនៃអង្គការប្រចាំប្រទេសកូរ៉េឲ្យបានទេលិខិតផ្លូវការមួយទៅកាន់រដ្ឋាភិបាលទេជាពិសេសតាមរយៈក្រសួងការបរទេសកូរ៉េហ្នឹងឲ្យពិនិត្យមើលឡើងវិញថាតើការរៀបផែនដកងើលរបស់ស្ថានទូតប៉ែប្រចាំប្រទេសកូរ៉េតើមានគោលអំណងបែបណាឲ្យពិតប្រាកដទី1គេគាត់បានបញ្ជាក់ថានេះជារឿងដែលខុសច្បាប់វាជារឿងមួយដែលមិនគួរដែលកើតឡើងត្រង់ថាជើងមិនមែនជាបាតកោឬក៏ជាបាតកម្មខុសច្បាប់ដែលជើងមិនបានអាប់ក្រេតទេជាបាតបោឯកសារតកតក្នុងការសុំទិដ្ឋហើយជើងបានយកឯកសារព័ន្ធនៃការចាប់កាន់មួយចំនួនដែលការចុះតៃរបស់តារព័ត៌មានអនឡាញនោះជើងយកបានបកគលជូនទៅថ្នាក់រដ្ឋមកយើងតែបញ្ជូនទៅខាងមន្ត្រីនៃកូរ៉េដើម្បីជាបកស្រាយបន្ថែមបាទបាទសូមអរគុណច្រើនលោកយឹមស៊ីណុនដែលបានចំណាយពេលជាមួយនឹងទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទអរគុណលោកតាំងសរាបាទអរគុណបាទបាទលោកនៅនឹងជាទីមេត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបនឹងបើកប្រជុំជាមួយនឹងភាគីពាក់ព័ន្ធស្ដីពីការបិទផ្សាយបញ្ជីឈ្មោះការិយាល័យបោះឆ្នោតនិងបញ្ជីបោះឆ្នោតនៅគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតនិងការចុះឈ្មោះភ្នាក់ងារគណៈបណ្ឌនយោបាយនៅថ្ងៃទី27ខែមិថុនាស្អែកនេះនៅឯទីស្ដីការកោជបសេចក្តីជូនដំណឹងរបស់កោជបឲ្យដឹងថាកិច្ចប្រជុំនេះនឹងមានតំណាងក្រុមប្រឹក្សាធម្មនុញ្ញតំណាងគណៈបកនយោបាយតំណាងស្ថានទូតជប៉ុនអ្នកជំនាញចៃការនិងស្ថាប័នមួយចំនួនទៀតទន្ទឹមនឹងកោជបកំពុងរៀបចំដំណើរការបោះឆ្នោតនៅពេលខាងមុខនេះប្រទេសមហាអំណាចមួយចំនួននិងពលរដ្ឋខ្មែរនៅក្រៅស្រុកកំពុងនាំគ្នាធ្វើបាតកម្មនៅប្រទេសរៀងៗខ្លួនដូចជាពលករនៅកូរ៉េខាងត្បូងពលរដ្ឋខ្មែរនៅជប៉ុនអាមេរិកកាណាដាជាដើមដើម្បីប្រឆាំងទៅនឹងការបោះឆ្នោតនិងទាមទារឲ្យជប៉ុនដកជំនួយចេញពីកូជូបវិញដោយសារពួកគេចាត់ទុកថាការបោះឆ្នោតក្លែងក្លាយអ្នកវិភាគនយោបាយលោកបណ្ឌិតឡៅមង្ហៃមានប្រសាសន៍ថាជប៉ុនហាក់បីដូចជាមិនអាចដកជំនួយចេញពីកូជូបវិញបានទេព្រោះថាជប៉ុនមិនបានផ្ដល់ជំនួយដល់កម្ពុជាមិនសូវគិតពីការគោរពសិទ្ធិមនុស្សនិងច្បាប់នោះទេខុសពីអាមេរិកនិងសហគមន៍អឺរ៉ុបទោះជាយ៉ាងណាក៏ដោយលោកបណ្ឌិតឡៅមង្ហៃបញ្ជាក់ថាជប៉ុនក៏នឹងពិចារណាទៅលើញត្តិដែលពលរដ្ឋខ្មែរនៅប្រទេសមួយចំនួនដាក់ជូនស្ថានទូតជប៉ុននោះដែរយល់ថាជប៉ុនចំណែកមិនអាចថាបដិសេធមិនយកចិត្តទុកដាក់នឹងសម្ពាធឬទំនោរពលនឹងពីរបស់ប្រជាជនខ្មែរដែលរស់នៅក្រៅប្រទេសហើយដែលបានធ្វើបាតកម្មជាមជាសូមឲ្យជប៉ុននឹងគឺដកថាការជាមួយការបោះឆ្នោតនៅប្រទេសកម្ពុជានេះទេយ៉ាងណាក៏ដោយការបោះឆ្នោតជាតិដ៏ចម្រុងចម្រាសនេះរងការរិះគន់ពីសហគមន៍អន្តរជាតិថាគ្រាន់តែជាឆាកល្កោនដើម្បីបោកប្រាស់បញ្ឆោតជាតិនិងអន្តរជាតិដើម្បីឲ្យរបបលោកហ៊ុនសែននិងគណៈបកកណ្ដាលអំណាចរបស់លោកអាចបន្តកាន់អំណាចរបស់ខ្លួនជាបន្តទៀតតែប៉ុណ្ណោះបលរនីជាទីមេត្រីអតីតពលរដ្ឋបរិយកិឡានិងអតីតពលរដ្ឋតំបន់បឹងកក់នៅថ្ងៃទី26ខែមិថុនាតវ៉ារួមគ្នានៅមុខផ្ទះអ្នកស្រីសុយសុផានម្ចាស់ក្រុមហ៊ុនផានអេមិចនិងទីស្តីការគណៈរដ្ឋមន្ត្រីព្រមទាំងធ្វើពិធីដាក់បណ្ដាសានៅតំបន់បឹងកក់បន្ទាប់ពីគ្មានដំណោះស្រាយជាច្រើនឆ្នាំមកហើយបណ្ដាលឲ្យពួកគាត់រងទុក្ខវេទនាគ្រប់បែបយ៉ាងតំណាងពលរដ្ឋបរិយកិឡាដែលនៅមិនទាន់បានដំណោះស្រាយគឺអ្នកស្រីភោគសុភិនរៀបរាប់ថាតាំងពីព្រលឹមទល់ប្រលប់ពួកគាត់មានគ្នាប្រហែល30នាក់បានទៅស្រែកតវ៉ានៅមុខផ្ទះអ្នកស្រីសុយសុផានរយៈពេល2ម៉ោងប៉ុន្តែអ្នកស្រីសុយសុផានមិនបានចេញមកជួបពួកគាត់នោះទេដោយគ្រាន់តែប្រើអង្គរៈថតរូបពួកគាត់ទៅវិញពួកគាត់បាននាំគ្នាទៅតវ៉ានៅមុខទីស្តីការគណៈរដ្ឋមន្ត្រីប៉ុន្តែមន្ត្រីនៅទីនោះបានស្ដីបន្ទោសធ្ងន់ធ្ងរដាក់ពួកគាត់ហើយប្រាប់ឲ្យទៅតវ៉ានៅមុខសាលាក្រុងភ្នំពេញវិញដោយអស់សង្ឃឹមពួកគាត់ក៏បាននាំគ្នាធ្វើពិធីដាក់បណ្ដាសាលើក្រុមហ៊ុននិងបុគ្គលដែលមានអំណាចប្លន់យកដីធ្លីនិងធ្វើបាបពួកគាត់តែម្ដងទៅប៉ុន្តែពិធីនោះត្រូវបានសន្តិសុខខណ្ឌដូនពេញចូលទៅហាមឃាត់និងទាត់ធាក់រុះរើកំទេចចោលពលរដ្ឋបរិយកិឡាដែលនៅសេសសល់ជាង20គ្រួសារទាមទារឲ្យដោះស្រាយសំណងផ្ទះសម្បែងនិងប្រាប់ឲ្យចាក់និងប្រាក់ចាប់ពី20,000ទៅជាង50,000ដុល្លារដែលក្រុមហ៊ុនផានអេមិចបានឈូកំទេចតាំងពីឆ្នាំ2012
ន្ត្រីសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតថ្លែងថាអាញាធរនិងក្រុមហ៊ុនគួរតែមានឆន្ទៈដោះស្រាយបញ្ចប់ទំនាស់ដីធ្លីទាំងនេះកុំឲ្យនៅបន្តរ៉ាំរ៉ៃតទៅទៀតព្រោះទំនាស់ដីធ្លីទាំងនេះនៅសេសសល់តិចតួចបំផុតបាទសកម្មជនការពារប្រៃឈើនិងអ្នកចូលរួមតស៊ូមតិដោយអហិង្សានៅស្រុកក្រកោខេត្តពោធិ៍សាត់លោកគុជវិញកំពុងព្រួយបារម្ភអំពីដីកាកោះរបស់តុលាការជាបន្តបន្ទាប់ដែលបានប៉ះពាល់យ៉ាងខ្លាំងដល់សិទ្ធិរស់នៅប្រចាំថ្ងៃរបស់លោកការបារម្ភនេះដោយសារតែតុលាការកំពូលនិងសាលាដំបងខេត្តពោធិ៍សាត់បានកោះហៅលោកគុជវិញទៅសាកសួរជាថ្មីបន្តទៀតនៅក្នុងសំណុំរឿងផ្សេងៗគ្នាសកម្មជនការពារប្រៃឈើស្រុកក្រកោលោកគុជវិញឲ្យដឹងនៅថ្ងៃទី26ខែមិថុនាថាសប្តាហ៍នេះដោយសារតែខ្វល់ខ្វាយរឿងដីកាកោះរបស់តុលាការមិនឈប់ឈរនេះបណ្ដាលឲ្យរូបគាត់ធ្លាក់ខ្លួនឈឺហើយកំពុងសម្រាប់ព្យាបាលនៅគ្លីនិកឯកជនមួយក្នុងខេត្តពោធិ៍សាត់លោកអះអាងថាលោកបានដាក់ពាក្យសន្យាសំទោសពន្យាការស្ដាប់សវនាការតុលាការកំពូលដែលបានកោះហៅឲ្យលោកចូលសវនាការនៅថ្ងៃទី27ខែមិថុនានេះដោយឡែកសាលាដំបងខេត្តពោធិ៍សាត់នៅថ្ងៃទី26ខែមិថុនានេះដែរក៏បានផ្ដល់ដំណឹងទៅមេធាវីការពារក្តីរបស់លោកដោយបានកោះហៅរូបលោកឲ្យទៅសាកសួរនៅក្នុងសំណុំរឿងទំនាស់ដីធ្លីជាមួយនឹងក្រុមហ៊ុន Pikim សំតោក្រុមហ៊ុន Pikimich មួយទៀតលោកគុជវិញជាសកម្មជនការពារប្រៃឈើតែងឈឺឆ្អាលរឿងការងារនៅក្នុងសង្គមដូចជាការតស៊ូមតិដោយអហិង្សាដើម្បីយុត្តិធម៌សង្គមដីធ្លីប្រៃឈើសិទ្ធិមនុស្សនៅតំបន់ភូមិក្រឡាញ់ឃុំក្បាលត្រាចស្រុកក្រកោសកម្មជនរូបនេះធ្លាប់រងការជាប់ពន្ធរងគ្រោះជាប់ពន្ធនាគារនៅក្នុងខេត្តពោធិ៍សាត់ម្ដងរួចទៅហើយប៉ុន្តែក្រោយពីលោកចេញពីពន្ធនាគារមកតុលាការនៅមិនទាន់ទម្លាក់ការចាប់ប្រកាន់នៅឡើយទេដោយតុលាការបង្គាប់ឲ្យលោកគុជវិញត្រូវបង្ហាញខ្លួននៅប៉ុស្តិ៍ប៉ូលីសមួយសប្តាហ៍ម្ដងជារៀងរាល់ខែបានលោកនាងជាទីមេត្រីអ្នកដំណាញ់ក្រណាត់សម្ពុតហូលនៅស្រុកព្រៃក្របាស់ខេត្តតកែវត្អូនត្អែពីការធ្លាក់ចុះនៃតម្លៃនិងភាពគ្មានទីផ្សារនៃហូលដែលពួកគាត់បានផលិតបានបញ្ហាទាំងនេះបានរុញច្រានឲ្យពួកគាត់បោះបង់ចោលមុខរបរដំណាញ់ជាបន្តបន្ទាប់និងចាប់ផ្ដើមធ្វើចំណាក់ស្រុកហើយខ្លះទៀតទៅធ្វើការជាកម្មកររោងចក្រក្រុមអ្នកដំណាញ់ខ្លះអាងថាបើស្ថានភាពបែបនេះនៅតែបន្តមុខរបរដែលបន្សល់ទុកតាំងពីដូនតាមកនោះនឹងត្រូវរលាយបាត់ពីស្រុកភូមិរបស់ពួកគាត់ជាមិនខានអ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះចាក់ជាតំលាប់រៀងរាល់ឆ្នាំផលិតផលសម្ពុតហូលខ្មែរមានទីផ្សារតែចន្លោះពីខែវិច្ឆិកាដល់ខែកុម្ភៈប៉ុណ្ណោះដែលជារដូវកាលនៃការរៀបអាពាហ៍ពិពាហ៍របស់ប្រជាខ្មែរចាប់ផុតពីនេះគឺជារដូវកាលដែលហូលគ្មានទីផ្សារហើយតម្លៃក៏ធ្លាក់ចុះធ្វើឲ្យអ្នកដំបានពិបាកពឹងផ្អែកលើមុខរបរនេះចាប់រត់នៅភូមិត្រពាំងស្វាយម្នាក់ដែលត្បាញហូលលក់ដោយខ្លួនឯងនិយាយថាបច្ចុប្បន្នលោកស្រីអាចត្បាញហូលបានពីក្បិនស្មើនឹង360,000រៀលក្នុងមួយខែចាននេះរាប់ទាំងថ្លៃដើមនៃការផលិតការចំណាយលើកម្លាំងពលកម្មនិងសល់បន្តិចបន្តួចប៉ុណ្ណោះជាប្រាក់ចំណេញចំណូលប៉ុណ្ណេះมันអាចឲ្យលោកស្រីផ្គត់ផ្គង់ក្នុងគ្រួសារគ្រប់គ្រាន់នោះទេក៏ប៉ុន្តែដោយសារតែចង់ថែរក្សាមុខរបរនេះលោកស្រីសុខចិត្តនៅបន្តដោយរំពឹងថានឹងអាចមានទីផ្សារឡើងវិញ
ទោះជាយ៉ាងណាបើសិនជាស្ថានភាពបែបនេះនៅតែអស់បន្លាយទៀតនោះលោកស្រីក៏អាចនឹងបោះបង់ចោលមុខរបរនេះដែរបើបានថ្លៃដូចមុនដូចថាបាន30ម៉ឺនអញ្ចឹងបានរយ20ម៉ឺននេះអញ្ចឹងដែរមកបិណ្ឌហើយដល់ពេលទៅធ្លាក់ថ្លៃអញ្ចឹងអត់អត់មិនដឹងធ្វើខណៈឲ្យទៅគេចាំបើសូត្រមកបិណ្ឌ7ម៉ឺនហើយស្រេចបាត់ហើយចេះនៅស្ទីរយនៅជួលនៅមើលយើងគិតទីថ្លៃចងវិញមកបិណ្ឌ15000ម្នឹងមកបិណ្ឌហ្នឹងហើយបើយើងជួលគេវិញអាហ្នឹងវាមកបិណ្ឌ100000ហ្នឹងបើបានជ្រើអាហ្នឹងវាណាញ់ហីបើបានតិចអាហ្នឹងកណ្ដាលរួចតែថ្លៃនេះហ្នឹងអស់បាត់ហើយចាអ្នកភូមិម្នាក់ទៀតក៏លើកឡើងដូចគ្នានេះដែរហើយដែលជាអ្នកតំបានជាង30ឆ្នាំទៅហើយនោះលោកស្រីមើលឃើញថាមុខរបរតំបានហ៊ូននេះគឺនឹងអាចបាត់បង់ឬស្រុកភូមិក្នុងរយៈពេលដ៏ខ្លីខាងមុខដោយសារតែវាបានប្រាក់ចំណេញតិចបំផុតមិនសមនឹងកម្លាំងពលកម្មនៃការផលិតនោះឡើយលោកស្រីក៏បានសម្រេចចិត្តឈប់តបាញលក់ដោយខ្លួនឯងហើយបច្ចុប្បន្នស៊ីឈ្នួលតបាញឲ្យគេវិញដល់បានប្រាក់ឈ្នួលតម្លៃ100000រៀលក្នុងមួយក្បិនហើយក្នុងមួយខែលោកស្រីតបាញហូលបានចំនួន2ក្បិននិយាយរួមពិបាកមកចប់ហ្មងលោកគ្រូលក់ដោយថាយើងលោអត់ដាច់ចឹងក៏លុយក៏វាអត់មានអត់អីចាងៅចាហើយធ្វើនឹងនិយាយរួមមកបើសិនណាជាយើងបើយើងត្បាញរបស់យើងហ្មងបានកាលពីមុនខ្ញុំត្បាញហូលអញ្ចឹងបានមួយក្បិន80រៀលបិន80ដកថ្លៃសូត្រថ្លៃអីនៅសល់200000ដែរហើយដល់ឡូវនឹងវាអត់សូវដាច់អញ្ចឹងខ្ញុំត្បាញយ៉ាងនេះដឹងថាមួយក្បិនបាន100000អញ្ចឹងទៅហើយបាត់ធ្វើអីមិននឹង7ថ្ងៃបានមួយក្បិនខ្ញុំបាញ6នេះបងកាលខ្ញុំបាញហូល2 10ថ្ងៃបានមួយក្បិនកាលពីប្រមាណឆ្នាំមុនប្រជាពលរដ្ឋស្ទើរគ្រប់គូសានៅភូមិត្រពាំងស្វាយប្រកបរបរត្បាញហូលក៏ប៉ុន្តែពេលនេះនៅសល់មិនដល់ 20% ផងដោយសារតែមុខរបរនេះផ្ដល់ផលចំណេញតិចតួចពេកអ្នកខ្លះក៏បាននាំគ្នាទៅធ្វើការរោងចក្រវិញព្រោះយ៉ាងហោចណាស់ក៏ពួកគាត់អាចទទួលបានប្រាក់ខែ200ដុល្លារក្នុងមួយខែជាទៀងទាត់ចំនួននេះគឺគ្រាន់បើជារបរតម្បាញតែមួយខែរកបាន100ដុល្លារផងជាជីវករទិញលក់ហូលនៅផ្សារសៃវ៉ានិងធ្លាប់ជាគ្រូបណ្ដុះបណ្ដាលជំនាញតម្បាញជាង20ឆ្នាំអ្នកស្រីថាបច្ចុប្បន្ននេះរបរទិញនិងលក់ហូលមានការលំបាកខ្លាំងដោយសារតែហូលលក់មិនសូវដាច់ព្រោះមានការប្រកួតប្រជែងខ្លាំងពីផលិតផលបរទេសហើយដែលធ្វើឲ្យការប្រើប្រាស់ហូលក្នុងចំណោមប្រជាជនខ្មែរកាន់តែថយចុះជាពិសេសគឺក្នុងអំឡុងពិធីបុណ្យសំខាន់ៗដូចជាបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌនិងបុណ្យចូលឆ្នាំខ្មែរជាដើមសំខាន់ជាងនេះទៅទៀតគឺថ្លៃដើមផលិតផលកាន់តែខ្ពស់ព្រោះវត្ថុធាតុដើមដូចជាសរសៃសូត្រនាំចូលពីវៀតណាមនិងលក្ខពណ៌គឺនាំចូលពីប្រទេសថៃចាប់ផ្ទុយទៅវិញហូលដែលត្បាញរួចពិបាកនឹងរកទីផ្សារលក់លោកស្រីអះអាងថាកាលពីអំឡុងឆ្នាំ2005នៅខេត្តតាកែវគឺមានកៃតម្បាញចន្លោះពី4ទៅ50000កៃក៏ប៉ុន្តែបច្ចុប្បន្ននៅសល់មិនបាន10000កៃផងបាក់លក់ក្នុងខែយើងថ្លៃមូលហេតុដែលយើងថ្លៃមកពីយើងធ្វើដោយដៃវាយូរវាថ្លៃដល់ពេលគេនាំចូលមកពីក្រៅវាថោកដល់អញ្ចឹងគេនាំនាងយកទៅប្រើផលិតផលនាំចូលមកវិញហើយមួយទៀតបើសិនជាយើងចង់អមតែយើងចង់កែប្រែអាបច្ចេកទេសនឹងឲ្យវាទៅលឿនដូចគេយើងអត់មានលទ្ធភាពយើងអត់មានលទ្ធភាពឆ្នៃអមតែដូចជាយើងត្បាញថ្មិចឲ្យលឿនជាងមុនយើងត្រូវការការសាវជ្រាវយើងត្រូវការការសាវជ្រាវដែលយើងត្រូវការការសាវជ្រាវយើងអត់មានធនធានអត់មានលុយសម្រាប់ធ្វើការសាវជ្រាវដើម្បីឲ្យវាមានភាពរីកលូតលាស់ដូចគេឲ្យវាលឿនដូចគេយើងអត់មានលទ្ធភាពអមដោយការខាល់សូត្រអញ្ចឹងយើងខាល់ដោយដៃអញ្ចឹងមកគីឡូយើង2 3ថ្ងៃមិនចេះហើយប៉ុន្តែបើសិនយើងខាលដោយម៉ាស៊ីនមួយថ្ងៃ2 3គីឡូវាខុសគ្នាចេះប៉ុន្តែបើសិនតែយើងចង់ធ្វើអាម៉ាស៊ីនដូចគេយើងឆ្នៃយើងមានដូចគេយើងអត់មានលទ្ធភាពព្រោះវាអស់ការសាយជ្រាវវាធ្វើអស់ធនធានច្រើនព្រោះរាល់ថ្ងៃវាពិបាក
ដូចថាប្រជាជនមិនធ្វើតាមតាតាមតានឹកឃើញវិញអត់មានអីជាដូចថាអត់មានអីគោលដៅអត់ដឹងទិសដៅគេចង់បានអីយើងអត់ដឹងលោកស្រីបញ្ជាក់ថាហូលក្នុងមួយក្បិនដែលធ្លាប់លក់បានតម្លៃ100ដុល្លារចុះមកនៅត្រឹម80ដុល្លារប៉ុណ្ណោះហើយក៏មិនធានាថានឹងលក់ដាច់ទៅទៀតចំណែកឯហូលមធ្យមវិញគឺសឹងតែគ្មានអ្នកទិញតែម្ដងចាលោកស្រីបន្តថាកាលពីមុនលោកស្រីលក់ហូលមួយក្បិនទិញបានសូត្រសម្រាប់ត្បាញហូលបាន4ក្បិនវិញក៏ប៉ុន្តែបច្ចុប្បន្នហូលមួយក្បិនគឺទិញបានសូត្រសម្រាប់ត្បាញតែមួយក្បិនវិញប៉ុណ្ណោះជាលោកស្រីអះអាងថាបើសិនជាស្ថានភាពបែបនេះនៅតែបន្តរបបត្បាញហូលអាចនឹងបាត់បង់ទាំងស្រុងតែម្ដងនៅរវាង4ទៅ5ឆ្នាំទៅមុខទៀតក្រសួងវប្បធម៌ចោះមុំម្ដងដែរដល់ពេលហើយសួរនាំហើយទៅបាត់ឈឹងអត់ឃើញបានលទ្ធផលអីត្រឡប់មកវិញវិញអត់ឃើញបានចម្លើយអីត្រឡប់មកវិញថាមិនអត់ទេនិយាយរួមទៅដូចរាជរដ្ឋាភិបាលអត់យកចិត្តទុកដាក់ជាមួយនឹងការងារប្រពៃណីរាល់ថ្ងៃនឹងសោះបើសិនរាជរដ្ឋាភិបាលអត់យកចិត្តទុកដាក់ចឹងវាអាចបាត់បង់ទៅបាត់បង់ទៅវាគួរឲ្យសោកស្ដាយដែរនេះជាវប្បធម៌ប្រពៃណីបើកាលណាយើងបាត់បង់ទៅកូនខ្មែរក្រោយមិនស្គាល់កៃមិនសោតមិនទេនឹងដោយសារតំបន់យើងវាថាកើតមកពីដូនតាមកបើសិនណៅខេតសិងសិងវិញអត់ដឹងហ្នឹងយើងវាគួរឲ្យសោកស្ដាយដែរចានអ្នកលក់និងអ្នកត្បាញហូលនៅភូមិត្បាំងស្វាយឃុំកដាញ់ស្រុកព្រៃកបាសបានទំនុំពោដល់ក្រសួងពាក់ព័ន្ធនិងរដ្ឋាភិបាលឲ្យជួយដោះស្រាយបញ្ហាប្រឈមរបស់ពួកគាត់ចាដំណោះស្រាយនោះគឺជួយរកទីផ្សារឲ្យពួកគាត់ជួយផ្សព្វផ្សាយពីផលិតផលហូលឲ្យបានច្រើននិងផ្ដល់បច្ចេកទេសបន្ថែមដល់ពួកគាត់ចាបន្ថែមពីនេះពួកគាត់ក៏ទំនុំពោដល់ប្រជាពលរដ្ឋខ្មែរទូទៅឲ្យងាកមកចាប់អារម្មណ៍នឹងជួយគ្រប់គ្រងផលិតផលហូលផងដើម្បីកុំឲ្យផលិតផលតម្បាញដែលបន្សល់ទុកពីបុព្វបុរសខ្មែររាប់ពាន់ឆ្នាំមកហើយនេះត្រូវបាត់បង់នៅសម័យកាលបច្ចុប្បន្នចា៎នាងខ្ញុំម៉ៅសុធានីអាស៊ីសេរីប្រធានធានី Washington បាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា